nè burger ខ្ញុំកំងburger ហ្នឹងតម្លៃវាប៉ុណ្ណេះ4ដុល្លារធំណាមានសាច់មានបន្លែច្រើននៅក្នុងហ្នឹងហើយគាត់លើកយកឲ្យនៅក្រៅគាត់មើលអាកាសធាតុប៉ុណ្ណេះមើលឃើញភ្នំហ្នឹងណាអូយរីឡាក់សាហាវអរគុណចឹងថ្ងៃនេះជួបមួយខ្ញុំម្ដងទៀតហើយខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាស្គាល់ហាងកាហ្វេមួយកន្លែងដែលមានទីតាំងស្ថិតនៅខេត្តកំពតដែលគាត់ទៅបើកវាជាអតនបានមួយខែនេះហើយទីតាំងរបស់គាត់គឺស្អាតខ្ញុំរីកមែនហ្មងគឺសម្រាប់អ្នកចង់រីឡេនៅកំពតទេអត់ដឹងថាទៅកន្លែងណាចឹងអាចមើលវីដេអូនេះរត់ដល់ចប់បានចឹងខ្ញុំនាំអ្នកទាំងអស់គ្នាទៅតាមដានទស្សនាដល់ចប់អូខេបាទដល់ទឹកដីដល់ទឹកដីកប៉ុតហើយយើងគោះស្រុកទឹកឈូហើយឥឡូវនេះគឺម៉ោង11មុននឹងមកអស់កាហ្វេមួយកែវហើយដល់នោះយើងត្រូវហូបកាហ្វេបន្ថែមទៀតមេឃនៅក្រៅគឺសតុបតែអត់ភ្លៀងទេនៅបើទៅនៅក្រុងគឺអត់ភ្លៀងទេតែនៅព្រៀងយើងពិបាកការថតតិចហើយដល់ហើយហើយទីតាំងរបស់គាត់សម្រាប់ថ្ងៃហ្នឹងគឺភាសាយើងដើមសប្តាហ៍អញ្ចឹងណាហើយយើងញ៉ាំកាហ្វេហើយបន្ទាប់មកយើងញ៉ាំ burger គឺគាត់កំង burger ឲ្យយើងនេះហាងរបស់គាត់ហើយយើងអង្គុយនៅមាត់ឆ្នេរឆ្នេរហើយខាងក្រោយខ្ញុំនេះនេះភ្នំបូកគោហើយមេឃស្ទុំអត់ក្តៅទេណាតែគាត់មានជន់លើទេណាដល់លើដាក់អីហើយស្រេចហើយខាងក្រោយហាងហ្នឹងគឺកន្លែងបោះតង់កន្លែងរីសតបោះតង់នៅខាងក្រោយអញ្ចឹងអ្នកមកចង់មកសម្រាកនៅនេះក៏បានដែរមានកាហ្វេមានអីមានអ្នកចង់បានស្ងប់ស្ងាត់ណាយើងនៅក្រុងអីយើងអាចចេញមកកន្លែងនេះដើម្បីឲ្យអារម្មណ៍យើងទលំទលាយបន្តិចនៅកន្លែងគាត់ទីតាំងស្រួលទេចូល Google Map search ទៅ Espresso Lab ជិះពីកន្លែងផ្សេងសមុទ្រជិះផ្សេងសមុទ្រត្រប់មកចុងវិញទៅអញ្ចឹងជិះនិយាយទៅជិះរອບតាមផ្សេងសមុទ្រមកបើយើងដល់កន្លែងផ្សេងសមុទ្រហ្នឹងខាងបើយើងមើលទៅស្ទឹកឆ្វេងដៃជិះរອບមកផ្លូវនឹងរហូតទៅឬក៏យើងអាចសួរគេកែវឆ្នេរកោះស្មៅអាចសួរគេទៅបានមកដល់ខាងហាងគាត់ហើយខាងពណ៌សធំនេះគេនេះហើយល្ងាចឡើងគឺកន្លែងហ្នឹងគឺគេដាក់កៅអីអង្គុយលក់បុកផងបាត់អីហ្នឹងច្រើនណាស់ហើយកន្លែងគាត់មិនមែនលក់តែកាហ្វេទេគាត់មានលក់ម្ហូបដែរតែម្ហូបជាលក្ខណៈដូច burger sandwich ហើយ spaghetti អីចឹងហើយហ្នឹងខ្ញុំម្សៅលើកមុនខ្ញុំញ៉ាំ spaghetti ហើយអីចឹងខ្ញុំត្រូវតេស sandwich ម្ដង burger ម្ដង burger ហ្នឹងឆ្ងាញ់កម្រិតណាស់បាច់បាយថ្ងៃគេថា burger ហើយគឺឆាយទៅឲ្យខ្ញុំ
burger ខ្ញុំកំងburger ហ្នឹងតម្លៃវាប៉ុណ្ណេះ4ដុល្លារធំណាមានសាច់មានបន្លែច្រើននៅក្នុងហ្នឹងហើយគាត់លើកយកមកឲ្យនៅក្រៅហ្មងគាត់មើលអាកាសធាតុប៉ុណ្ណេះមើលឃើញភ្នំហ្នឹងអូយរីឡាក់សាហាវហើយញ៉ាំ burger សិនកុំឲ្យអ្នកនរលើកទាំងមាត់បានជាស្រួលទៅដើរទៅអង្គរហ្នឹងក្តៅពេលចេញមកក្តៅទៀតអង្គរឆ្លៃអង្គរហ្នឹងទៅជា